អភិបាលរងខេត្តកំពុងឈរជើងតាមបន្ទាត់ព្រំដែនត្រូវចូលរួមទប់ស្កាត់ចំណាក់ស្រុកខុសច្បាប់ទើបការពារជួញដូរមនុស្សបាទនៅថ្ងៃទី12ខែមិថុនាឆ្នាំ2018នេះអភិបាលរងខេត្តបន្ទាយមានជ័យបានណែនាំអាជ្ញាធរស្រុកក្រុងជាប់ព្រំដែននិងកម្លាំងឈរជើងតាមបន្ទាត់ព្រំដែនត្រូវចូលរួមទប់ស្កាត់ចំណាក់ស្រុកខុសច្បាប់ទើបការពារជួញដូរមនុស្សបានលោកម៉ាក់សុផាតមន្ត្រីសម្របសម្រួលថ្នាក់ខេត្តអង្គការ Winrock អន្តរជាតិមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលស្ដីពីការពង្រឹងសមត្ថភាពជនបង្គោលស្ដីពីការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅកម្ពុជាត្រូវបានធ្វើឡើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2018នេះដោយយន្តការនិងផែនការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកស្រីប៉ុកណាឌីអភិបាលរងខេត្តបន្ទាយមានជ័យមានប្រសាសន៍ថាគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សគឺយន្តការនិងផែនការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សដំណោះស្រាយគឺច្បាប់គោលនយោបាយនិងអនុវត្តនិងកិច្ចសហការនិងភាពជាដៃគូក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកស្រីបានណែនាំនិងដាក់វិធានការដល់អាជ្ញាធរស្រុកក្រុងដែលជាប់ព្រំដែននិងកម្លាំងដែលឈរជើងតាមបន្ទាត់ព្រំដែនត្រូវចូលរួមទប់ស្កាត់ឲ្យបាននៅពលករចំណាក់ស្រុកខុសច្បាប់តាមបន្ទាត់ព្រំដែនដើម្បីទប់ស្កាត់ការជួញដូរមនុស្សគ្រប់រូបភាពការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាបាទបើយើងនិយាយពាក់ព័ន្ធរឿងការជួញដូរមនុស្សហ្នឹងគឺតាមពិតការជួញដូរហ្នឹងវាច្រើនតែកើតឡើងតាមច្រករបៀបទេញ៉ាចា៎បាទកន្លងមក TNM យើងក៏មានការផ្សព្វផ្សាយច្រើនលើកច្រើនសារដែរចា៎ពាក់ព័ន្ធរឿងច្រករបៀបមួយចំនួនជាពិសេសគឺច្រករបៀបនៅខេត្តបន្ទាយមានជ័យយើងនឹងឯងបាទដែលមានមន្ត្រីខលខូចមួយចំនួនបាទដែលគាត់ដឹងច្បាប់ហើយគាត់នៅតែប្រព្រឹត្តខុសបាទគាត់នៅតែប្រព្រឹត្តឲ្យខុសនឹងច្បាប់ទៀតដឹងថាការរត់ពន្ធមនុស្សឆ្លងដែនគឺជារឿងមួយខុសគាត់នៅតែបើកដៃឲ្យមានការឆ្លងដែនដោយខុសច្បាប់ចា៎ធម្មតាប្រជាពលរដ្ឋជាងកាលណាឆ្លងទៅដោយខុសច្បាប់អញ្ចឹងអាជីវកម្មដែលគាត់ទៅធ្វើនៅបរទេសហ្នឹងគឺមានន័យថាគាត់ធ្វើក្នុងភាពភ័យខ្លាចចា៎មិនមែនគាត់ធ្វើនៅក្នុងន័យមួយមានសមត្ថភាពទេកញ្ញាបាទគឺមានភាពភ័យខ្លាចអញ្ចឹងខាងអភិបាលរងខេត្តបន្ទាយមានជ័យហ្នឹងបាទគាត់មានកថាគម្រោងក្នុងការដាស់តឿនដល់សមាជិកទាំងអស់ហ្នឹងអញ្ចឹងក៏ជារឿងមួយប្រសើរចា៎តែសូមឲ្យពួកគាត់ហ្នឹងប្រកាន់ឲ្យបានខ្ជាប់ខ្ជួនកុំឲ្យគេថានិយាយបាត់តែមាត់តែការអនុវត្តវាមិនអាចអញ្ចឹងគ្នាចា៎បាទអញ្ចឹងសូមឲ្យខាងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជួយពង្រឹងចា៎និងចាត់វិធានការទប់ស្កាត់ពាក់ព័ន្ធនឹងការស្រុករបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងឆ្លងដែនតែខុសច្បាប់អញ្ចឹងកាលណាគាត់ឆ្លងដល់តែខុសច្បាប់គឺអនុភ័យកើតឡើងចំពោះគាត់ច្រើនបាទព្រោះប្រទេសគេអត់អាចអធិស្ស្រ័យដូចយើងបានទេកញ្ញាចា៎សូម្បីតែបច្ចុប្បន្នយើងឥឡូវនេះក៏យើងកំពុងតែរឹតបន្តឹងពាក់ព័ន្ធនឹងគេថាការហូរចូលចា៎ជនអន្តោប្រវេសន៍ដែលខុសច្បាប់ចូលមកជ្រកកោនមកធ្វើការដោយមិនមានឯកសារត្រឹមត្រូវឃើញចា៎អញ្ញាធិយើងកំពុងតែរឹតបន្តឹងពីបញ្ហាហ្នឹងដែរអញ្ចឹងដល់ចំណុចហ្នឹងក៏យើងត្រូវតែរឹតបន្តឹងថាយើងកុំឲ្យប្រជាពលរដ្ឋយើងចេញទៅក្រៅស្រុកដោយចំណាក់ស្រុកដែរដោយការពារហានិភ័យខ្ពស់សម្រាប់ពួកគាត់ហើយមួយទៀតច្រករបៀងឬក៏ច្រកផ្សេងផ្សេងដែលកំពុងតែបើកភ្លើងខៀវអីហ្នឹងគាត់ប្រអាចបិទបានក៏បិទដែរបាទអាហ្នឹងខាងយើងបាទចាជួយពង្រឹងគ្នាទៅព្រោះនៅតាមច្រករបៀងហ្នឹងមិនមែនមានតែត្រឹមអ្នកដែលទៅធ្វើការខុសច្បាប់ទេគឺមានទាំងការរត់ពន្ធបន្លែដែលមានជាតិគីមីឬក៏ផលិតផលអីផ្សេងផ្សេងដែរខុសច្បាប់បាទចា៎ហើយជាពិសេសគឺការជួញដូរមនុស្សនឹងឯងកញ្ញាព្រោះការជួញដូរមនុស្សគឺជារឿងមួយសំខាន់ណាស់ចា៎ព្រោះធម្មតាកាលណាយើងជួញដូរមនុស្សទៅក្រៅប្រទេសឬក៏ចូលក្នុងប្រទេសគឺជារឿងមួយខុសច្បាប់កញ្ញាចា៎ព្រោះច្បាប់រដ្ឋបានហាមឃាត់វាខុសនឹងកន្លែងគេថា
គោលនយោបាយរបស់រាជរដ្ឋាភិបាលដែលយើងចង់បានរាជរដ្ឋាភិបាលចង់បានប្រជាពលរដ្ឋដែលចេញទៅធ្វើការនៅបរទេសឬក៏អ្នកដែលគេចូលមកដោយស្របច្បាប់ចេញទៅដោយស្របច្បាប់ដូចគ្នាអញ្ចឹងសូមឲ្យខាងគេថាប្រជាពលរដ្ឋយើងគោរពច្បាប់ហើយសូមឲ្យខាងមន្ត្រីតាមបន្ទាត់ព្រំដែនដែលគាត់ថាជាមន្ត្រីខលខូចមួយចំនួនក៏គាត់ត្រូវតែអនុវត្តច្បាប់ហើយត្រូវតែគោរពច្បាប់ដែរកុំយកអាងតែយើងនៅក្បែរហ្នឹងហើយយើងបង្កចង់ធ្វើអីតាមអំពើឃើញទេកញ្ញាអញ្ចឹងកញ្ញាងាកមកមើលមើលឃើញទេតំណែងនៅហោកនៅក្នុងស្រុកខ្មែរយើងមានចំនួនប្រមាណអានេះគាត់ជាការលើកត្រួសត្រាសអំបញ្ញមិញហ្នឹងគឺចំនួន100តោនដែលត្រូវកំទេចចោលប្រភេទដែលតំណែងដែលខូចគុណភាពខ្លែងខ្លាយអញ្ចឹងវាហូរចូលតាមណាវាមិនអាចហូរចូលតាមច្រកអន្តរជាតិកើតទេព្រោះច្រកអន្តរជាតិគឺជាច្រកមួយគេថាមានការទទួលខុសត្រូវច្បាស់លាស់មានការត្រួតពិនិត្យពីគុណភាពគ្រប់តំណែងទាំងអស់